ពាក់កណ្ដាលដៃប្រត់ដើម្បីឡើងទៅកាន់វគ្គផ្ដាច់ប្រត់បង្គោលក្រហមបាត់ពិសោធន៍នៅលើសាយវៀនចំនួន111ដងឈ្នះ78ដងធ្លាប់ផ្ដួលគូសន្លប់18ដងចាញ់27ដងនិងស្មើ6ដងមកពីក្លឹបពុទ្ធសេរីវង្សកីឡាពោធិ៍សែនជ័យគ្រូបង្ហាត់លោកណងរិទ្ធលោកស្រីនិងអ្នកកញ្ញាសូមស្វាគមន៍កំពូលអ្នកប្រដាគុណខ្មែរខេត្តកំពង់ចាមកែងពីឃាតមឿនសោកហូហើយមានចំនួន99ដងឈ្នះ72ដងធ្លាប់ដួលគូសន្លប់20ដងចាញ់24ដងនិងស្មើ3ដងមកពីក្លឹបប្រដាល់តសិលាឆៃគ្រូបង្ហាត់លោកអវតសិលាឆៃលោកស្រីនិងអ្នកកញ្ញាក៏សូមស្វាគមន៍អ្នកប្រដាល់គុណថៃដែលមកពីខេត្តសុរិន្ទគ្រៀងក្រៃតសិលាឆៃកំពូលអ្នកប្រយុទ្ធសម្រាប់ដៃអាយខាងទឹកទី1 round 1បាទថ្ងៃជារៀងរាល់សប្តាហ៍បាទ ISI ផាំខ្ញុំមកជាមួយលោកសរ៉េតតែតែអស់ដូចគ្នាបាទទឹកនេះអស់ខុសពីធម្មតាផងបាទគូជួបចិត្តទាំង3គូชุดពិសេសដោយសារតែពាក់កណ្ដាលដៃប្រត់អញ្ចឹងពេលខ្លះក៏ស្រែកទៅយើងលើកទៅកាន់កញ្ចក់ទូបងប្អូនបាទជាស្រ័យផងបាទឥឡូវនេះយើងមើលកម្មភាពលើសាយវៀន2ដៃម្ដាយមួយជើងរបស់គ្រៀងក្រៃអីយ៉ាបាទគូនេះមហាជន50លោករៀនមកបាទត្រូវហើយព្រោះគាត់ទៅវិញទៅមកគាត់ធ្លាប់ឈ្នះធ្លាប់ចាញ់គ្នាទាំងអ្នកខ្លះក៏ថាគាត់សង្ហុចឈ្នះអ្នកខ្លះក៏ថាគ្រៀងក្រៃអាចនឹងឈ្នះវិញបាទគ្រៀងក្រៃគាត់ចូលចិត្តតត់ជើងសង្ហុចព្រោះគាត់ធ្លាប់តត់ជើងល្អគាត់ធ្លាប់ខូចម្ដងអញ្ចឹងគាត់ពិបាកបាទអ្នកលេងជើងក្រោមនេះប៉ះមេចាន់មានប៉ះថយមករាមកល្អមើលនេះគាត់ប្រឆោតលើគាត់ទាត់កាត់បាទធ្វើថាប្រឆោតធ្វើឲ្យដៃគូមិនចាប់អារម្មណ៍ជើងក្រោមណាបាទអែមគ្រៀងក្រៃមកទឹកមួយហាក់បីដូចជាមានជំនឿចិត្តមែនបាទកែងបត់របស់សង្ហុចអត់ចូលគ្រៀងក្រៃទាត់ឆ្វេងមកទៀតចាប់ជើងបានដល់ឆ្វេងម្ដាយតែប្រឡែងជើងទៅវិញគាត់ក្រោមម្នាក់មួយជើងតេះបានមើលទៅគ្រៀងក្រៃបុកមែនទែនទឹកមួយនេះបាទអត់ប្រធូទេគ្រៀងក្រៃអត់ប្រហែលបាទហើយខ្លាចដូចដេនផូទឹកមួយប្រហែលឆៃរាបាយប៉ោងគ្នាប៉ោងច្មោះអូឈៀបឬច្មោះនោះបាទថយចាំគាត់ស្កាត់វិញថយគាត់ស្កាត់មួយទៀតគ្រៀងក្រៃចូលប្រើដៃសង្ហុចទៅដូរចៃទេហើយអត់ទៅថយទេព្រោះគ្រៀងក្រៃអាចធ្វើឲ្យសង្ហុចមានបញ្ហាគ្រប់វិនាទីណាព្រោះលំដាប់កីឡាករប្រភេទនេះអត់លេងសាយបានទេបាទត្រូវតែប្រយ័ត្នដូចគ្នាដែរតែឆ្វេងសង្ហុចចាប់ជើងបាត់សងជើងស្ដាំមកវិញទាត់ជើងក្រោមសង្ហុចអូយតែស្ដាំគឺឆ្វេងគ្រៀងក្រៃសងវិញចាប់កកជាប់អូយនេះមួយគង្គមួយបែកផ្ដួលណាគ្រៀងក្រៃណាគ្រៀងក្រៃណាផ្ដួលល្អជាងគ្រៀងក្រៃណាជើងចាស់មួយរូបដែរណាគង់ទៅមកក្លែងកកសង្ហុចជាប់ជង្គង់គ្រៀងក្រៃរុញផ្អាប់ខ្សែរែងអាញាកដាតាមមើលគង់ដូរជង្គង់គ្នាដៃចេញមកក្រៅបំបែកបាទ12នាទីទឹកទី1សើយមកដៃស្ដាំរបស់សង្ហុចទាត់សងវិញចាប់ជើងបានទាត់ឆ្វេងទៅវិញចាប់ជើងបានទាត់ស្ដាំមកទុំអូយបាទយ៉ាងណាក៏ចប់ទឹកទៅហើយសម្រាប់បន្តិចសិនបាទទស្សនិកជនមានអីតបតចាំមើលទឹកទី2បន្តទៅគាត់នៅឆ្លៀតមកឲ្យទឹកហុចទៀតគ្រាន់ឥឡូវមិញព័ត៌មានអាប់ដេតពេទ្យហៅគ្រាន់ទៅឆ្លងមើលដៃហើយហៅមែនតើហើយគាត់ថាមិញគាត់ខឹងគាត់ចង់ឈ្នះពេកគាត់ទៅចិត្តវាយទៅឈឺទៅព្រមតោះតែឈ្នះរបស់គាត់មែនណាបាទឥឡូវនេះលើសង្វៀនគ្រៀងក្រៃកំពុងតែដេញបុកសង្ហុចហើយតែចូលបណ្ដៃរបស់សង្ហុចហើយមិញពេញផ្ទៃមុខតែម្ដងគ្រៀងក្រៃវាយអត់មានហៅថាអត់មានញើសសង្ហុចទៅបីមកប៉ិនកញ្ចក់ដើរចូលសង្ហុចកំពុងតែប្រើចិត្តសាស្ត្រដើម្បីបំបីអារម្មណ៍គ្រៀងក្រៃក៏ចូលចិត្តវាយគៀកព្រោះដឹងសង្ហុចវាយឆ្ងាយអញ្ចឹងក៏ចូលវាយគៀកចិត្តមែនក៏វាយតែគៀកទេគាត់ដឹងសង្ហុចគាត់វាយឆ្ងាយវិញអញ្ចឹងមួយយ៉ាងម្នាក់ជង្គង់បាទជង្គង់ដូរគ្នាញ៉ាកដាអាប់បបែកនេះខ្ញុំកន្លែងគ្រៀងកសលកន្លែងហ្នឹងគ្រូធំ
សិស្សច្បងមិត្តភ័ក្តិ មកមូល សិស្សអូនមកហើយបាទមកគ្រប់ត្រចុះពេញមែនតើហើយជុំគ្នាដើម្បីផ្ដល់កម្លាំងចិត្ត ចូលចាប់គ្រាចង្គង់គ្រាក្រៃសខុចលើកមកចង្គង់បានមកចង្គង់ឆ្វេងសងទៅវិញគាត់ឆ្វេងមកជើងរបស់សខុចប៉ះឃុំកាយស្ដាំមកទៀតមិនចូលអូយលឹកផុតបន្តិចឲ្យលោកចេញមកវិញរូបភាពបាទរូបភាពបាទនិយាយរឿងនិយាយអង្កែងអញ្ចឹងណាលំណាវកោមកជាងហើយក ោបាទអាណិតជាងគេអាណិតនេះបាំងច័ន្ទហើយបាទជុំគាត់តម្លាក់គីឡូជ្រុលពេកក្លេកកអូយព្រៀងក្រៃកាច់សខុចអូយបាទកន្លែងនេះឃើញថាឈឹងកាច់មិនលឹះទាំងមូលហ្មងចាំមើលទស្សនារូបភាពយឺតគឺក្លេកកមិនឲ្យរើឲ្យកាច់ចូលតែម្ដងបាទឯងសខុចអត់ចូលគោលដៅដាល់ស្ដាំម្ដងកាយមិនចូលព្រៀងក្រៃនៅតែដើរចូលកាយព្រៀងក្រៃចាប់បុកជង្គង់សងរុញទៅមកញ៉ាកដាអត់ឃើញថាអាចបាទប្រកួតនេះបានក៏បលែងមកប្រើឥឡូវបំបែកមកកដាសង្វៀនដើរចូលទៀតបាទគ្រឿងក្រៃអត់ថយទេបាទសង្ឃឹមក៏អីសង្ឃឹមចង់បានក៏អីវគ្គនេះកាយបុករបស់សូចកាយគ្រឿងក្រៃជង្គង់យកជើងផ្ទាស់ញ៉ាកដាបំបែកកាយបុករៀងខ្លួនកាយបុកមួយទៀតកាយបុកសងវិញចាប់ជើងអត់គាត់ជើងទៅហុចដួលបាត់ហើយជើងចាស់នៅតែជើងចាស់មែនបាទលើកមុនកាយបុករៀងខ្លួនទឹកកាយមួយទៀតរៀងក្រៃចូលចាប់យកកាយរកទៅតបទឹកទី2សម្រាប់ទីសិនទៅកញ្ជន់បាទទឹកទី3ហើយលោកអញ្ញាកណ្ដាលលោករៀងកុសលលើកដៃជាសញ្ញាប្រាប់កីឡាករទាំងពីរថាទឹកទី3ភាសាថៃគេថាយក3យកទី3ភាសាអង់គ្លេសថា round 3ភាសាវៀតណាមថាហាក់បានnướcចេះច្រើនណាតោកតែរេងវាតោកដែរមើលបាទយ៉ាងណាប្រាប់ថាកុំតោកតែរេងវាវាក្រៃនៅតែដើរចូលបាទសខុចនៅតែទប់បត់កែងមួយហើយបកមកវិញតែសខុចរៀងក្រៃបដូរបាទជង្គង់សខុចចូលចាប់ជង្គង់សខុចជង្គង់រៀងក្រៃឡើងទៅលើដល់ជង្គង់ដូរគ្នាញ៉ាកដាបំបែកមើលមែនតើមកគូនេះគាត់ឆ្វេងរបស់សខុច1-2របស់រៀងក្រៃកាយសខុចចាប់រៀងក្រៃចាប់7បុកមកជង្គង់2ជង្គង់3ជង្គង់សខុចអត់តបតទេរុញផ្អាប់ទៅខ្សែរេញដៃចូលក៏ចូលរៀងខ្លួនដូចគ្នាកែងក៏បដូរដូចគ្នាសង្ឃឹមក៏អីមិនអ្នកមកស្លឹកចូលទៅវគ្គដាច់ព្រាត់កែងស្ដាំសខុចរៀងក្រៃនៅតែបន្តដើរចូលគាត់ឆ្វេងដាល់ស្ដាំកែងបុកជង្គង់អូយបាទគូទាំង3គូថ្ងៃនេះមិនធ្វើឲ្យប្រិមិត្តខកបំណងទេបាទតែទប់ទាត់ស្ដាំសងបាទហុចដោជង្គង់ហោះរៀងក្រៃតូបកែងតែមិនចង់គោលដៅរៀងខ្លួនបាទអូយស្រាវមែនទេបាទស្រាវណាស់គូនេះអ្នកណាទៅអ្នកណានៅដឹងគ្នាបន្តិចទៀតហ្នឹងហើយញ៉ាកដាបំបែកលុយពាន់នៅនឹងមុខហើយបាទរឿងអីមិនប្រឹងរឿងអីអូបុកចំកចាប់បាទបុកចំកចាប់បាទទៅហុចបុកចំកចាប់គ្រៀកក្រៃបាទចំពេញតែម្ដងបាទបើមានរូបភាពយឺតអោយចង់បាត់នេះបាទកន្លែងណា
នេះដោតតោកសារិចដោតតែម្ដងបាទសុខុចនេះ 50 បាទ 50 ពុកពេញតែម្ដងមក100%ដល់ពេលមើលកាន់នៅនឹងទៀតនេះនេះកាន់នេះច្បាស់នេះពឹងនេះចូលទៅហើយចាំតែគ្រឿងក្រៃចូលកន្លែងនេះពុកអត់មានកន្លែងបងអើយ បាទគេហៅថានេះយើងមិនមែននិយាយគេកាន់ចិត្ត ឲ្យហេដូចថឹកទៅខ្ញុំនិយាយដែរ គាត់ប្រាប់ថាពមៀនលើកទី1អត់ទាន់កាត់បន្ទុក បាទមានន័យថាខុសលក្ខន្តិកាហើយគេពមៀនហ្នឹងចា ព្រោះយើងមានរូបភាពទៅយើងអីទេបាទអីទេ បាទទាត់មិននៅមានកាមេរ៉ាមុំបាទបាទហើយមានបាទ ឥឡូវតាទេនេះចាញ់ឲ្យមានភាពស្អាតស្អំបើអញ្ចឹងអូចចង្គង់ចូលក្រៀងក្រៃលែងថយហើយទឹកនេះបាទដើរបុកមកមុខគុតព្រោះអាចចាញ់ព្រៀបសុខុចដៃស្ដាមសុខុចចូលមកដៃទៀតហើយបាទមកកែងមិញ បាទ តាមពិតនេះមិនមែនកែលើកទី1សុខុចតែចូលមុខគ្រឿងក្រៃទេ បាទច្រើនដៃហើយបាទ ជួបគ្នាយ៉ាងដងតែអត់អីមុខគ្រឿងក្រៃ អត់អី អូយសុំតែសើមុខហ្នឹងបាទស្វាត់ល្អណាស់ដេញហើយអូចាំញ៉ាកណ្ដាល តោងសៃវៀនបាយដូចគ្នាគ្រឿងក្រៃតោងសៃវៀនសុខុចតោងសៃវៀនវិញគ្រឿងក្រៃដូចញ៉ាកណ្ដាល គ្រឿងក្រៃយូរចង់រៀនតាមដែរណា រៀនណា តោក្រៃចេញបាយឥឡូវចង់ធ្លាប់ហើយចឹងមិនថាកុំទម្លាប់លក់អាក្រក់បោះចោលទៅដាញ់ទៀតហើយគ្រឿងក្រៃដាញ់បត់ក្របគ្នាអូយអត់អីឆ្ងល់មុខគ្រឿងក្រៃតាំងពីប្រកួតមកមិនដែលឃើញគ្រឿងក្រៃបាយទេ នេះហាត់ដល់កំពូលមើលទៅ អត់ទៅចេញអាវុធកែងក៏ចេញចូលដូចគ្នាតែដូចមុខអត់អី ពីរទេទី1អាវុធសុខុចលេងមុត បាទ បាយអត់ចំកន្លែងបែក បាទ ឥឡូវទី3មកដល់ស្បែកស្វិត ហើយកងសំណុំហ៎ដល់ហុចរើមចាប់ដើមមកដល់រលាស់ខ្លួនដល់ដើមស្រឡាញ់គ្រឿងក្រៃមែនទេណាទៅហុច បាច់ហ្នឹងធ្លាប់ឃើញកីឡាករម៉ែបើបងថៃបើផងបាទមានទាំងពីរ បាច់ដល់ខ្លួនបាច់យករួចខ្លួនអូយបិទជាពិបាកហើយសម្រាប់កម្មការគូនេះបាទរឿងប្រែកចាំតាដូណាចាំតាដូជាមួយទៅហុច ក្រៃក៏ចូលចិត្តបែកគៀក បាទ ដល់ពេលអញ្ចឹងសាច់គៀកបែកអោបអត់សូវល្អមើលទេបើគាត់បែកថយឬក៏ចេះដោះខ្លួនណាអូវាក៏ចូលទៅអោបអញ្ចឹងដល់ពេលអញ្ចឹងអត់សូវមានសាច់បែកច្រើនទេ បាទពមៀនសុខុចថាតោងតែរែងកំតោង តោងតែហាមតោងវាយគេ បាទ តោងវិញដែរគាត់ដូចគ្នាទេដូចគ្នាពីរនាក់ហ្នឹងអាកងនេះ ទី5អាចប្រវាយដល់រោ ទឹកទី5ជាទឹកផ្ដាច់ព្រាត់ហើយលោកកេតម៉ៅ បាទ អ្នកណាជាអ្នកទៅអ្នកណាជាអ្នកនៅ3 បាទ នា អត់ ទី ទេចាញ់នៅដូចគ្នាចាញ់នៅវាយក្រាមលេខ3 បាយយកលេខ3 បាទចឹងអត់តន់ទៅណាទេ អូយ បាទនិយាយទៅអ្នកទាំងពីរអាវុធចេញដូចគ្នាអត់តន់ឆ្លាស់ អត់តន់ឆ្លាស់ទេ អត់តន់ឆ្លាស់បើថាឈ្នះចាញ់ក៏នៅតន់ឆ្លាស់នេះ បាទអ្នកទាំងពីរជួបគ្នាលើកណាក៏ល្អមើលដែរ បាទល្អមើល បាទគាត់ស្ដាំដល់ស្ដាំកន្លែងនេះធាក់មួយទៀត មិនទៅហ្មងកែបងមក ហុចសុំវ៉ាមកទឹកហុចសុំវ៉ាមកទឹកបានទេវ៉ាឲ្យដាច់ប៉ាត់ទេមើលបាទតែថយច្រើនពេកបញ្ហានេះឡើយហើយចូលចាប់ជង្គង់សងយ៉ាងណាបបែកចូលអូយគង់សងបោកដួលទេអត់ដួលរៀងកាត់សារ
ចេះស្រាវស្រាវរត់រំមួយ ត្រូវឡើងប្រយ័ត្នណាធម្មតាទាំងគេទាំងយើង អាអីទេបាទព្រោះថាកំហុសមានតែម្ដងមានពីរដងហើយទេមិនដូចខ្ញុំបាននិយាយចឹងអត្តគ្នា បាទ ពេលខ្លះយើងបញ្ញាប់ឃើញគេអោនឯឡង់ដាក់បាច់ជង្គង់ទៅដល់ពេលគេកិច្ចផុតចំគេចាប់កដាតែម្ដង ចង់ព្រឺ បាទព្រឺ ក៏យើងគិតថាចុះបើសិនជាគេធ្វើចឹងដាក់យើងវិញត្រឡប់ចឹងវិញ បាទបងថាទៅដាក់វិញលោកអាញាកណ្ដាលពមៀនព្រោះថាជាកំហុសអញ្ចឹងចេតនាអញ្ចឹងអត់ទេ មានដូចគ្នាឲ្យតែខុសលក្ខន្តិកៈគឺពុំមានរហូតដល់កាត់បន្ទុកតែហ្មងព្រោះច្បាប់គឺជាច្បាប់បាច់ហើយបាទ លេងមកអត់លេង ទៅហូច អ្នកទាំងពីរ បែរខ្នងពីរជើងនេះខាតហ្មងហើយបានជង្គង់ហោះបត់កាតកែងបាទមិនទៅជាច្បាស់ប្រហែលទេបាទទឹកនេះសម្រាប់គ្រឿងក្រៃពោះហត់ផងតែក្តាមទៅហូចគ្រឿងក្រៃចូលលេះឡាយចូលដងនេះមួយទៅមួយមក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 អេអស់ចិត្តរៀងខ្លួនហើយម្នាក់5ជើងម្នាក់បាទក្តៀនក្អមម្នាក់5ជើងយើងក្រៃចូលចាប់ជង្គង់បាទកន្លែងចង់លេះឡាស់ទៀតឡើយហើយបាទជង្គង់ពីក្រោមសោយឡើងលើមានបញ្ហាទៀតឡើយហើយហូចនៅតែបន្តធ្វើបន្ទុកចាប់ទឹកទី5ហើយខាងណាក៏ហប់ឬខៀវឥឡូវសុំសំលេងខៀវមួយមកសុំសំលេងក្រហមមួយមកវ៉ាវប្រហាក់ប្រហែលគ្នារៀនតាមគ្រូឡុងវ៉ាន់គ្រូវ៉ាន់ឌីគាត់យកផ្លូវកដាលជាគោលបាទគ្រូនេះទោះបីយ៉ាងណាក៏ឆក់យកបេះដូងខ្ញុំនិងមហាជនទាំងអស់គ្នាបានទាំង3គូសម្រាប់គូអន្តរជាតិថ្ងៃនេះបាទជក់ចិត្តមែនបាទ បទាញបតុងមែន បទាញបតុងណាស់បាទអូហូយធ្វើឲ្យខ្ញុំបោកពោះដែរ ពឺសប ពឺ ល់ សបល់បាទ ទស្សនិកជនឃើញថាការប្រកួតនេះអ្នកទាំងពីរជួបគ្នានៅតែស្វិតស្វាញហើយចៅក្រមទាំង5រូបបាទតាមពិតទៅត្រូវយើងប្រកាស1 2 1 2ដោយសារតែ ពេលវេលាយើងខ្លីពេក ពេលវេលាយើងខ្លីពេកអញ្ចឹងអត់បាន1 2 1 2វែងទេចៅក្រមទាំង5រូបបានផ្ដល់បន្ទូលឈ្នះចាញ់ដោយមិនឯកច្ឆន្ទ3ទល់2 វ៉ាវ ដូច្នេះអ្នកដែលឡើងទៅជួបជាមួយនឹងឌីនណាផូបានទៅលើបង្កលក្រមមិនសក់ហូលើកមុន 3-2 ឥឡូវ 3-2 ទៀតបាទ ជក់ចិត្តលើសពីជក់ចិត្តបាទឥឡូវ3-2នេះគឺថានៅតែមិនអស់ចិត្តទេតែនេះគឺជាជំនួបវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ត្រូវតែមានមួយទៅនិងមួយនៅ បាទអេ